ជំរាបសួរដល់បងប្អូនទាំងអស់គ្នាទូទាំងប្រទេសជាទីគោរពស្រឡាញ់ថ្ងៃនេះលោកគ្រូអសុបរានសុខសិង្ហួរដែលជាម្ចាស់រោងចក្រអសុបរាននិងរោងចក្រអាហារបំពន់ប្រព័ន្ធផ្លូវច្បាប់ពេញផលិតផលតម្លៃផ្ទាល់ជាមួយនឹងរោងចក្រទាំងអ្នកប្រើទាំងអ្នកចែកចាយគឺសប្បាយចិត្តណាស់នៅពេលនេះដោយសារតែតម្លៃគឺផ្ទាល់ផ្លូវច្បាប់ពេញជាមួយនឹងរោងចក្រអាចឆាតមកអិនបុកផេកបានតាមរយៈផេកផ្លូវការ នឹងតាមទូរស័ព្ទ0858 53 56 0858 59 0965 karai 326 0906 0965 karai 326